ក <Sess> ារនោមចោលផ្លៃឈើបានកើនឡើងនៅក្នុងប្រទេសចិនដោយសារតែដំណើរការកានដាងមុនពីបុណ្យនីតិខៈ redu ផ្លៃឈើត្រូពេចត្រូវបានគេបរិភោគនឹងផ្ដាល់ជាអំណោយនេះបយងតាមក្រុមហ៊ុនពាណិជ្ជកម្មផ្លៃឈើមួយនៅក្នុងទីក្រុងភីញសៀងនៅដំបន់ស្វ័យាត់ក្វាងស៊ីចួងខេត្តត្បូងប្រទេសចិនបរិមាណនោមចោលផ្លៃឈើបានកើនឡើងចាប់តាំងពីចុងខែវិច្ឆិកាឆ្នាំមុនហើយត្រូវបានគេរំពឹងថានឹងមានការកើនឡើងបន្ថែមទៀតនៅក្នុងរយៈពេល15ថ្ងៃមុនបុណ្យនីតិខៈ redu នៅពេលនេះគឺជារដូវកំពូលសម្រាប់ការលក់ផ្លែឥលឹកដោយមានរົດយន្តដឹកប្រមាណ50ទៅ60គ្រឿងផ្ទុកដោយផ្លែឥលឹកចូលមកក្នុងប្រទេសជាច្រើនរដ្ឋថ្ងៃនៅពេលបន្តនីតិខ័ណ្ឌរដូវការចុះចូលមកដល់តម្រូវការក្នុងទីផ្សារក្នុងស្រុកមានចំនួនច្រើនគួសមដោយការនាំចូលផ្លែឈើពេញនិយមដូចជាផ្លែស្រកាណីកនិងផ្លែខ្នុលលោកឈិនស៊ឺឈីងម្ចាស់អាជីវកម្មផ្លែឈើអេលិចត្រូនិកបាននិយាយថាយើងបានលក់ផ្លែឈើប្រហែល12កុងតឺន័រឬ50,000ផ្លែឈើក្នុងកម្រិតខ្ពស់បំផុត កាប់តាំង២ខែមករាសមត្ថភាពផ្លៃឈើប្រចាំថ្ងៃនៅទីផ្សារផ្លៃឈើភិញសៀងបានឈានដល់ជាង5000តោនដែលកើនឡើង20ទៅ30%បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុន។